compris tout. អង្គជំរាបប្រកាសបន្តកិច្ចដំណើរការនីតិវិធីសមនាការហើយជាបន្តសូមផ្ដល់វេទិកាជូនទៅក្រុមមេធាវីនាំមុខតំណាងដើមរងរដ្ឋប្រវីនីដើម្បីមានឱកាសក្នុងការតាំងសំណួរដេញដោលចំពោះសាក់សីរូបនេះសូមអញ្ជើញ សូមអរគុណលោកប្រធាន ស្ដីលោកសតទឿនម្ដងទៀតកាលពីមុនពេលដែលជប់សម្រាប់ហ្នឹងខ្ញុំបានតាំងសំណួរមួយសួរទៅលោកថាតើលោកធ្លាប់ឃើញដូចទៅជួបនួនជានៅកន្លែងធ្វើការរបស់គាត់ឬដែរឬទេលោកបានឆ្លើយថាមិនធ្លាប់ទេក៏ប៉ុន្តែខ្ញុំសូមបញ្ជាក់ជាមួយលោកម្ដងទៀតថាតើលោកមិនធ្លាប់ឃើញឬក៏លោកមិនចាំ បាទមិនធ្លាប់ឃើញបានក៏ប៉ុន្តែកាលពីព្រឹកមិញខ្ញុំបានលើខាងសហប្រញ្ញាបានសួរដល់លោកតាក់តងទៅនឹងការដែលលោកនំសម្បត់ពីនួនជាទៅឲ្យដូចហើយពីដូចមកនួនជាវិញតើចំណុចនេះវាមានភាពខុសគ្នាយ៉ាងម៉េចដែរ អត់ខុសគ្នាទេអញ្ចឹងសំណួរខ្ញុំចង់សួរថាតើលោកស្គាល់ដូចច្បាស់ឬទេ ច្បាស់ណាស់ ក្នុងកំឡុងពេលដែលលោកនំសម្បត់ពីនួនជាទៅដូចនឹងពីដូចមកនួនជាវិញតើពេលនោះលោកធ្លាប់ឃើញនួនជាហើយនឹងដូចជួបគ្នាញឹកញាប់ឬទេ បានឃើញដែរ សូមជួយលោកមេធាវីខ្ញុំសូមស្ដាប់មិនបានសំណួររបស់មេធាវីមិញសួរទៅសាក់សីថាពេលទឿននាំសម្បត្តិពីនួនជាទៅដូចមកនួនជាហេតុដែលឃើញពីអ្នកជួបគ្នាទេមានន័យថាយ៉ាងម៉េចសូមឲ្យសួរម្ដងទៀតសូមអរគុណ អរគុណលោកត្រីមេធាវីសង្ឃសំណួរថាជាថ្មីម្ដងទៀតឲ្យច្បាស់លាស់ញែកឲ្យបានច្បាស់លាស់រវាងសំណួរដែលមានលក្ខណៈខុសគ្នាដាច់ដោយឡែកពីគ្នានេះហើយសួរទៅជាថាវាដូចគ្នាទៅវិញយ៉ាងម៉េចដែរញែកសំណួរទាំងពីរនេះឲ្យបានច្បាស់លាស់សូមអរគុណលោកប្រធានខ្ញុំចង់សួរថាក្នុងកំឡុងពេលដែលលោកជានីរសានាំសម្បត់ពីនួនជាទៅដូចនិងពីដូចមកនួនជាក្នុងកំឡុងពេលហ្នឹងដែលលោកដើរតួនាទីជានីរសានាំសម្បត់សួរថាតើលោកមានដែរធ្លាប់ឃើញដូចនឹងនួនជាជួបគ្នានិយាយពីការងារអីដែរឬទេ ពីព្រោះរឿងហ្នឹងគឺខ្ញុំដល់អត់ដឹងមិនហេតុមកបើខ្ញុំអត់ហ៊ានជិតកន្លែងអត់បានជិតនឹងគេខ្ញុំនៅឆ្ងាយអាចជួបគ្នាគេតែកំណឹងដែរខ្ញុំនៅឆ្ងាយពីគេហើយខ្ញុំនៅក្រៅអញ្ចឹងមានន័យថាលោកធ្លាប់ឃើញដូចទៅជួបនួនជាអញ្ចឹងដែរឬទេ សុំលោកចាំពេលភ្លើងបើកចាំលោកឆ្លើយអរគុណ
Nhóm trọc khơi để cột đã về chùa sinh bột vào này và về cột chụp nhé nhỏ đặng đá chùa tình là đặng đá. Ta cầm lóng về đại lục nôm sinh bột đã tụt chỉ lục miên tuần tí chỉ nhé xa đã bỏ nôn chiến nắng hay lục nôm sinh bột cho làng nắng ta lục miên chăm ấy ta lục chập đà nôm sinh bột bị đội tới bị nôn chia tới đội nước nóng chín năm na đá chập đam bị pe na tử nước chín năm chặt bầm bay pro nhóm chạ tô rồi sẽ bớt ở sau nhọn nhọt thế rồi được những cái khăng lớn và dạ khơi đá nó sẽ chậm ta môn chăn chặt sập bầm bay nâng lục ắt đai ta lục miệng đai khơi tầm nẹt tầm nong rồi viên bên cá chlong chlao rồi viên đôi chìm mũi nâng nuôn chia vì nuôn chia tự đôi nâng đôi mao nuôn chia đai được tê môn chăn chặt sập bầm bay ắt đằng ắt đằng xong chơi lục mình chuẩn bị. Thank you, Mr. President. I just wish to point out that this series of questions has already been asked and answered several times in a variety of ways. The answer is, doesn't change. And I suspect at some point they may be asking for more time. Well, this is a good way of wasting time by asking the same question over and over and over again. The gentleman indicated his answer. Counsel should be told to move on. ខ្ញុំសូមអនុញ្ញាតឆ្លើយតបទៅនឹងការលើកឡើងរបស់លោកកណ្ដាវ៉ាមូលហេតុដែលខ្ញុំសួរជ្រុំជ្រោមដែរដដែលដោយសារតែស័ក្តិសិទ្ធិពេលគាត់ឆ្លើយពីដំបូងរៀងស្ពេចស្ពិលដែលជាហេតុធ្វើឲ្យខ្ញុំស្នើសុំឲ្យគាត់បញ្ជាក់បន្ថែមនេះគឺជាការដែលខ្ញុំសួរចង់ឲ្យគាត់រំលឹកឡើងវិញឥឡូវខ្ញុំទោះជាមានការលើកឡើងរបស់កណ្ដាវ៉ាជាការត្រឹមត្រូវលោកត្រីមេធាវីគឺសួរក្នុងបំណងតដែលរឿងតដែលពិតប្រាកដគាត់ដ
ទន្ទឹមនឹងដែរខ្ញុំសូមសួរលោកប្រធានថាតើកាលពីព្រឹកមិញហ្នឹងខាងសហប្រញ្ញាគាត់បានផ្ដល់ឯកសារនេះជូនទៅសាក់សីរួចហើយតើខ្ញុំគួរតែផ្ដល់ឯកសារដដែលជូនទៅគាត់ទៀតឬក៏យ៉ាងម៉េចដែរលោកប្រធានជាច្បាស់បើផ្ដល់ហើយក៏មិនបាច់ក៏បានដែរប៉ុន្តែបង្ហាញលេខ EN ក្នុងការប៉ុនប៉ងក្នុងការសួរសំណួរត្រង់ពាក់ព័ន្ធទៅនឹងទំព័រណាមួយដោយលេខ EN ទាំង3ភាសាហើយមន្ត្រីរដ្ឋបាលតុលាការពិនិត្យឯកសារដែលមេធាវីនាំមុខតំណាងដើមម្ដងរដ្ឋប្រវេណីមានការប៉ុនប៉ងដេញដោលចំពោះសាក់សីនេះដើម្បីបង្ហាញដល់សាក់សីឲ្យគាត់បានពិនិត្យមើលឯកសារលោកប្រធានចំពោះ EON ខ្ញុំនឹងធ្វើការចាប់ដើមសួរនៅពេលបន្តិចទៀតចំណុចដែលខ្ញុំចង់ឲ្យខាងសាក់សីធ្វើការបញ្ជាក់នោះEON ជាភាសាខ្មែរមានលេខ00408434 EON ជាភាសាអង់គ្លេសដែលមានលេខ00415591និងភាសាបារាំង00414587សំណួរដែលខ្ញុំចង់ឲ្យលោកសាក់សីបញ្ជាក់នោះគឺត្រង់សំណួរនឹងចម្លើយលេខ34សំណួរសួរថាតើលោកនួនជាទៅទស្សនកិច្ចនៅប្រទេសចិនក្នុងនាមជាអ្វីសាក់សីបានឆ្លើយថាគាត់ទៅទស្សនកិច្ចនៅប្រទេសចិនក្នុងនាមជាប្រធានសភាតើលោកនៅរក្សាចម្លើយនេះដែរឬទេសូមលោកធ្វើការឆ្លើយម្ដងទៀតដោយសារតែមិនទាន់មានភ្លើងនៅរសារដែរចំណុចបន្តទៀតដែលមានលេខ EON ជាភាសាខ្មែរ00408437និងជាភាសាអង់គ្លេសដែលមានលេខ00414595ហើយភាសាបារាំងមានលេខ00438115សំណួរនឹងចម្លើយលេខ64សួរថាតើទស្សនវិជ្ជាជនដែលកំពុងធ្វើការនៅពេលនោះយ៉ាងម៉េចដែរលោកបានឆ្លើយថាខ្ញុំមើលទៅឃើញពួកគេធ្វើការធ្ងន់ធ្ងរដែរខ្ញុំយល់ថាគណៈតំបន់តែម្ដងដែរជាអ្នកបង្ខំពួកគេឲ្យធ្វើការធ្ងន់ធ្ងរនោះតើលោករក្សាចម្លើយលោកនៅត្រង់ចំណុចនេះដែរឬទេបាទនោះគឺឆ្លើយដូចចំបានវាធ្ងន់ធ្ងរដែររក្សាដែរចឹងមានន័យថាលោករក្សាចម្លើយសំណួរនឹងចម្លើយលេខ65បើតាមលោកយល់បើគេធ្វើការច្រើននោះដោយសារមេតំបន់បង្ខំឲ្យធ្វើឬក៏ដោយសារលោកនួនជាចុះទៅមើលបានជាគេបង្ខំប្រជាជនឲ្យធ្វើការចម្លើយលោកឆ្លើយថាពេលតានួនជាគាត់ទៅពេលតានួនជាទៅឃោសនាគាត់ទៅឃោសនាប្រជាជនឲ្យខំធ្វើការតែពេលតានួនជាត្រឡប់មកវិញមេតំបន់បង្ខំប្រជាជនឲ្យធ្វើការធ្ងន់ធ្ងរទៀតខ្ញុំដឹងថាតានួនជាដាក់ផែនការឲ្យប្រជាជនហូបបាយមួយថ្ងៃ3ពេល3ដង
ហើយមួយអាទិត្យហូបបបរស្ករមួយដងតែប្រធានសហករនិងតំបន់មិនធ្វើតាមដោយសារគាត់ឃើញប្រជាជនស្គមស្គមបានជាគាត់ចុះតាមសហករជាប់ចំពោះពួកខ្ញុំជាតបគឺបានហូបបាយ3ដងក្នុងមួយថ្ងៃហើយបានហូបបង្អែមម្ដងក្នុងមួយអាទិត្យប៉ុន្តែប្រជាជនមិនបានដូចផែនការនោះទេដោយមូលហេតុមកពីគណៈតំបន់មិនអនុវត្តតាមផែនការតើលោកនៅរក្សាចម្លើយនោះដែរឬទេមិនសារមិនត្រូវខ្ញុំសូមសួរសំណួរលេខ66សួរថាតើលោកនួនជាមានស្ដីបន្ទោសប្រធានសហករឬតំបន់ដែលទទួលខុសត្រូវនោះទេលោកឆ្លើយថាពេលនោះគាត់ហៅមកអបរំពេលបើកវគ្គកសាងទីទៀនតើលោកនៅរក្សាចម្លើយនេះដែរឬទេរក្សាតើលោកអាចចាំបានឬទេថាតើពេលបើកវគ្គក៏អប់រំតើលោកអាចចាំបានឬទេពេលអប់រំនឹងបើកវគ្គកសាងទីទៀននឹងគេធ្វើនៅកន្លែងណាពេលហាមមករៀនសូត្រជុំប្រប់មួយខែមួយខែពីរខែម្ដងពេលជុំក៏កសាងតើប្រជុំនៅភ្នំពេញឬក៏ប្រជុំនៅតំបន់ដែលលោកនុនជាចោះតើខ្ញុំដឹងនៅភ្នំពេញអញ្ចឹងមានន័យថាលោកនួនជាពិតជាបានដឹងពីស្ថានភាពប្រជាជននៅថ្នាក់តំបន់និងសហករណ៍ដែរមែនឬទេ Objection your honor that's a leading question លោកមកឆ្លើយតបនឹងសំណួរសូមជឿញជំទាស់យ៉ាងម៉េចទៅបង្ហាញហេតុផលច្បាស់លាស់មកខ្ញុំទាស់យ៉ាងម៉េច That's a leading question your honor I object to it on that basis ខ្ញុំជំទាស់ដោយសារសំណួរនេះជាសំណួរនាំមុខលោកប្រធានទាស់មានប្រសិទ្ធភាពសាកសួរមិនឆ្លើយនឹងសំណួរដែលសួរបែបនាំមុខនេះទេក្រៅពីការប្រជុំនឹងទីទៀនសួរថាតើនួនជាមានចាត់វិធានការអ្វីដើម្បីធ្វើការដោះស្រាយទៅលើស្ថានភាពប្រជាជននៅតាមថ្នាក់តំបន់នោះដែរឬទេឆ្លើយដឹងដែរសំណួរ71សួរតើលោកធ្លាប់អូសុំអភ័យទោសខ្ញុំសុំបង្ហាញ EON បន្តិចលេខ EON ជាភាសាខ្មែរ00408438និង EON ជាភាសាអង់គ្លេសលេខ00414596និង EON ជាភាសាបារាំងលេខ00438815សំណួរលេខ71
suo tha ta lok thlop lư tha samai nu mien manu slap doy sa ot aha rư tveu ka bak kamlang te lok chloy tha khnyom thlop lư ke niyai ampi ka slap manu doy sa ka bak kamlang nang ot aha ta lok nou rasa chamlai ni dai rư te ma nang rasa ta lok aich dang ru ko cham ban ru te tha ta khnak dak nom kot aich dang pi panha ni dai ru te aich dang dang man ot te tu ke nak dak nom man dang man som tompor da dal samnu le 72 suo pe choh teu phum phiek ta lok nuon chia tveu avai khla pe choh teu phum phiek bo pia ta lok nuon chia tveu avai khla lok chloy tha ta nuon chia teu chuop chmuoy sao phum nang chnlos chnam nuh dae chnam nuh ai ta lok neu reasa chmloy ni dae te narasa chang lok a cham ban te tha ta lok nun chia choh te chuop chmuoy nang sao phum neu chong kraoy neu knong chnam na dae a cham dae ma cham dae ban ye rao buot bal a cham ខ្ញុំសូមធ្វើការបញ្ជាក់នៅទំព័រផ្សេងដែលមានលេខ EON ជាភាសាខ្មែរ00408441និង EON ជាភាសាអង់គ្លេសលេខ00414599និងភាសាបារាំងលេខ00434819ដែលមានសំណួរនិងចម្លើយលេខ101សួរថាតើកម្លាំងចំនួនប៉ុន្មានអ្នកដែលតែងតែជូនលោកនួនជាទៅធ្វើកិច្ចការផ្សេងផ្សេងលោកឆ្លើយថាកម្លាំងមានចំនួនដោយខ្ញុំថាអញ្ចឹងគឺប្រហែល10អ្នកជាងយ៉ាងច្រើនណាស់15អ្នកហើយនឹងសំណួរបន្តទៀតសួរលេខ102គេសួរថាចោះដូចទៅជួបតាមុខនោះតើមានមនុស្សប៉ុន្មានអ្នកត្រូវជូនដំណើរលោកនួនជាទៅលោកឆ្លើយថា14អ្នកហើយចម្លើយនេះក៏លោកបានធ្លាប់ឆ្លើយជាមួយនឹងខាងប្រញ្ញាកាលពីម្សិលមិញដែរក៏ប៉ុន្តែខ្ញុំគ្រាន់តែសូមធ្វើការបញ្ជាក់ដើម្បីខ្ញុំឈានទៅកាន់សំណួរផ្សេងទៀតអញ្ចឹងខ្ញុំសូមសួរថាតើលោកនៅរក្សាចម្លើយនេះដែរឬទេចាចាសំរួលរសាប្រុសខ្ញុំមកចូលចាំនៅរសាតាមនឹងតើស្ថានភាពសន្តិសុខនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យយ៉ាងម៉េចដែរបានជាពេលលោកនួនជាចុះទៅតំបន់ឬក៏សហគមន៍ម្ដងចាំបាច់មានអង្គរក្សការពារទៅជាមួយដែរជាបកងការភីមកតើតែមកកងការភីក៏ព្រីមកបាល់ដាក់ក្បាំងតាមផ្លូវហើយណាប
តែណាត្រឹមរយៈឆ្នាំធំបងពលហរមត្រីនឹងកងការពារតើលោកមានបានដឹងពីរបៀបគ្រប់គ្រងរបស់លោកនួនជាដែរឬទេនៅក្នុងសម័យកម្មាធិបជាតិថ្មីនោះ របៀបរបបការពារគឺមានគោរពអង្គការចាត់តាំងការចងចងយថារបៀបរបបការរបស់ណោះវិន័យតឹងរឹងមកលេខរហូតមកសេរីការងារហ្នឹងការងារណាការងារហ្នឹងអត់មានចេះសេរីទេការងារវាសម្ងាត់យើងមិនដឹងការងារបាយយើងធ្វើយើងដឹងណាតើសិទ្ធិនឹងអំណាចលោកនួនជានៅក្នុងរបបនោះយ៉ាងម៉េចដែរ ណៃធម្មតាស្លុតបុធម្មតាខ្ញុំសូមអោយលោកសារ៉ុននឹកសាឡាំងវិញខ្ញុំចង់សួរថាតើសិទ្ធិនិងអំណាចរបស់លោកនួនជាយ៉ាងម៉េចដែរនៅក្នុងរបបកម្មាជីវជាធិបតេយ្យលោកគាត់មានសិទ្ធិនិងអំណាចធ្វើអីគេខ្លះហើយបើប្រៀបធៀបជាមួយនឹងលោកអីអញ្ចឹង រំអំណាចអមមានប្រអំណាចអីខាងខ្លាអត់មានការធម្មតាអបរំណែនាំធម្មតាមិនមានប្រអំពើហិង្សាអត់ទេខ្ញុំសូមសួរសំណួរចុងក្រោយមួយទៀតដែលមានទំព័រ EON 0040 8445 ជាភាសាខ្មែរនិងភាសាអង់គ្លេស 0041 4604 និងភាសាបារាំង លេខ 004 43 24 ដែលមានសំណួរនិងចម្លើយលេខ 143 សំណួរសួរថាចាត់ទុកថាជាអង្គការដែលជាកម្មាភិបាលថ្នាក់ដឹកនាំនឹងតើមានអ្នកណាខ្លះ ទៅដែលនៅក្នុងកម្រិតជាអង្គការថ្នាក់ដឹកនាំនោះលោកឆ្លើយថាអង្គការនោះគឺមានប៉ុលពតនិងនួនជាអង្គការគឺសំដៅទៅលើអ្នកដឹកនាំធំតើលោកនៅរក្សាចម្លើយនេះដែរឬទេ សំណួរលេខ 147 143សួរថាចាត់ទុកថាជាអង្គការដែលជាកម្មាភិបាលថ្នាក់ដឹកនាំនឹងតើមានអ្នកណាខ្លះទៅដែលនៅក្នុងកម្រិតជាអង្គការថ្នាក់ដឹកនាំនោះលោកឆ្លើយថាអង្គការនោះគឺមានប៉ុលពតនិងនួនជា អង្គការគឺសំដៅទៅលើអ្នកដឹកនាំធំតើលោកនៅរក្សាចម្លើយនេះដែរឬទេសំណួរនេះគឺខុសអង្គការធំសំដៅអប់រំកម្មាបាលតូចមិនត្រូវអានេះខុសចុងបើធំណាស់អត់ទំពល់ពតមនុស្សជាធំយ៉ាងណា អញ្ចឹងមានន័យថាចម្លើយខាងមុខគឺជាចម្លើយត្រឹមត្រូវខ្ញុំសូមអានបច្ចៈបន្ថែមអង្គការនោះគឺមានប៉ុលពតនិងនួនជាតើលោករក្សាកន្លែងត្រង់ចម្លើយហ្នឹងតើមែនទេហើយដល់រក្សាមិនចូលអត់ត្រូវទេ
Métévi Elisabeth Simonofo. Oui, bonjour Monsieur le Président, bonjour Mesdames et Messieurs les juges, et bonjour à tous. Et bonjour Monsieur le Témoin. Avant de commencer mon interrogatoire et d'être plus à l'aise avec le temps qui m'est imparti, je voudrais demander à la Chambre si je peux bénéficier d'une quinzaine de minutes supplémentaires parce que je crains de manquer un peu de temps. J'aimerais savoir si c'est possible immédiatement, ce qui me permettra d'évaluer mes questions. Merci. Je vous remercie, Monsieur le Président, et je vais essayer de faire de mon mieux. Monsieur le témoin, ça fait presque deux jours que vous êtes interrogé, et vous aurez peut-être l'impression que je reviens sur des points qui ont déjà été évoqués, mais c'est parce que je voudrais compléter éventuellement certaines de vos réponses ou avoir certains détails. Il se trouve que jusqu'à maintenant et après vous, des témoins un défilé ici, et ce sont les détails qu'ils apportent et les précisions qu'ils donnent qui nous permettent à nous de comprendre ce qui s'est passé entre 75 et 79 et qui permettent aussi aux Cambodgiens de comprendre. Donc tous les détails sont importants, tous les témoignages sont importants, le vôtre, les aujourd'hui, particulièrement, je vous prie de m'excuser si mes questions vous importunent, parfois vous dérangent, et je vous remercie des détails que vous pourrez retrouver dans votre mémoire. Je suis obligée de reprendre un petit peu chaque période, et je vais passer plus ou moins vite sur chaque période. Vous avez dit qu'avant 1975, vous avez débuté votre vie révolutionnaire dans le Ratanakiri. Lorsque vous étiez dans le Ratanakiri, est-ce qu'il vous est arrivé de voir, même de loin, un des accusés? Est-ce que vous connaissez, monsieur, est-ce que vous connaissiez dans le Ratanakiri, monsieur Clanfit? Est-ce que vous connaissiez déjà dans le Ratanakiri, monsieur Kamui? Merci. C'est de celui-ci que... Merci. C'est bien de celui-ci que je parlais. Vous êtes ensuite allé à B20. Est-ce que vous pouvez essayer, autant que vous vous le rappelez, de situer la date à laquelle vous êtes parti du Ratanakiri vers B20?
អត់បានដែរពួកខ្ញុំវាចែកហ្នឹងវានៅទៅដល់ក្មេងដែរចាប់អារម្មណ៍ហើយមកក៏មកអត់គិតថាគេកាលហ្នឹងអាចសោះបើចេះសោះចេះគាត់ទុកចិត្តមកតាមគេទៅទេសាខ្មែរមិនចេះផងយើទៅជាតិ Est-ce que vous pouvez au moins donner l'année? La haute que l'on a dans le chenam bandai ta bandai de jumpo chenam no. Chenam na hok mbay na. Chame chenam. Samnoa. Vous avez dit hier que vous étiez en 1968 dans une unité mobile de jeunes. Vous le confirmez? Et qu'est-ce que c'était que l'unité mobile en 1968? កងចល័តហ្នឹងជាស្អីដែរដូចខ្ញុំថាមិនមែនកថាកងចល័តទេគាត់ថាកម៉ាពីនោះម្ដងនេះនេះដល់នោះចល័តរហូតដល់បដូកន្លែងរហូតហាដូកន្លែងបត្រូវកងចល័តមកកងចល័តដូកន្លែងមិនថាកងចល័តទេហាចល័តហ្នឹងវាដកចុះដល់ហាចល័តមិនថាកងចល័តដល់កងចល័តគាត់អ្នកចាំថ្នាក់កម្មភាពធ្វើការនោះខាងនេះមិនត្រូវនេះគាត់មកទៅទៅវាចល័តចុះចល័តលើហាកងចល័តហ្នឹងហាកងចល័ត Merci. À propos de Bévin, est-ce que Bévin était divisé en plusieurs bases? Est-ce que le nom Li Keng, alias Kan, vous dit quelque chose? Est-ce que à Bévin, vous avez vu même de loin un des accusés? Vous m'avez dit tout à l'heure que vous étiez arrivé à Bévin en 1968 et vous y êtes resté jusqu'à quand? ឆ្លាតទៅណាទៅណាទៅណាចុះឡើងឡើងចឹងណបងភ័យឆ្នាំ 68 69 ណចេះសាប់អត់ណកលែងណរំថាដល់ជូនកលែងពុំចាប់
par la noche boy bal de chlaib trao de that's up nombay no no ma no kalai na ban thai ban phai ban tau no tam dok chun chbieng កបក្របផងកាលនៅវ៉ាឡាដុលក្លែនេះអត់ចាំទេខ្ញុំឆ្លើយត្រូវទេអត់ចាំទេច្រើនពេកក្នុងកាលនេះចុះឡើងចុះឡើងមិនក្លាស្នេហ៍ប៉ាដូVous avez dit que vous aviez transporté des provisions et des munitions par camion et par bateau vers la région de Kampong Cham et vers la région de Kampong Chnang. Est-ce que c'est correct? Quand vous faisiez ce transport, est-ce que vous faisiez partie d'une division militaire? À l'époque, est-ce qu'on vous a expliqué pourquoi vous transportiez des munitions? Les camions et les bateaux que vous utilisiez à l'époque pour le transport étaient-ils cambodgiens? Est-ce que vous compreniez pour quelle nécessité il fallait transporter des munitions vers Kampong Cham et Kampong Chnang à la fin de 1974? Est-ce que vous pouvez essayer de vous rappeler exactement sur quelle période vous avez transporté ces munitions, au moins les années à peu près pendant lesquelles vous avez fait ça, et à quel moment ça s'est arrêté? ចិត្តប្រាំបាត់ដល់ពេញពណ៌ការបញ្ហាដកជួរនោះមិនដល់ខ្ញុំចំណាក់ដកជួរជាប្រចាំណាគាត់ថាទៅជំនួសគេដល់លួលទៅម្ដងកាលណាបាទ
Est-ce que le bureau B5 vous dit quelque chose? J'en viens à votre arrivée à Phnom Penh. Où étiez-vous exactement le 15 avril? Le 17 avril 1975. Est-ce qu'on vous a parlé à l'avance, pour vous l'expliquer, d'un plan d'évacuation des villes? Merci. Est-ce que vous avez su un petit peu à l'avance que vous alliez partir de Phnom Penh? Et qui vous a donné à vous l'ordre de partir à Phnom Penh? Merci. Vous avez dit que quand vous êtes arrivé à Phnom Penh, ou sur la route en allant à Phnom Penh, vous avez vu sur le chemin, vous avez croisé des gens qui marchaient. Quelle sorte de gens étaient-ce? ដែលយើងឆ្លើយចូលឡើងដល់ពេលគ្រប់ដំណើអានេះក៏ខុសនឹងខុសដល់យកដល់ពេលយូរដែរយូរឆ្នាំដល់ប៉ុន្មានតាំងពីឆ្នាំ8លោកដល់ពីពាន់តាពីហើយដូច្នេះវាខុសបាយវាគាត់មិនចាំទេបងនេះសាក់សីចាំស្ដាប់សំណួរហើយសំណួរណាដែលអាចឆ្លើយតបបានឆ្លើយឆ្លើយមិនតបបានថាមិនចាំគឺមិនចាំអញ្ចឹងទៅណាចាំស្ដាប់សំណួរដែលនឹងសួរបន្តទៀតណា
Monsieur, est-ce qu'il y avait des vieillards? Peu importe. Je vais passer à une autre question. Est-ce que vous avez remarqué que des soldats qui encadraient ces personnes? Merci. Est-ce que vous avez discuté avec vos compagnons de route de ce que vous voyez, c'est-à-dire de ces personnes qui marchaient sur la route et qui quittaient Phnom Penh? Est-ce que vous en avez discuté avec vos compagnons? Quand vous êtes arrivé à Phnom Penh, est-ce que vous pouvez très rapidement décrire comment était la ville? Très rapidement. Est-ce que c'était une ville normale ou est-ce que c'était une ville en désordre? Merci. Vous avez dit à plusieurs reprises que à partir du milieu de l'année 75 et jusqu'au voyage en Chine qui se situe en septembre 78, vous avez été garde du corps de M. Nguyen et on a beaucoup parlé de cette question jusqu'à maintenant. Est-ce que vous savez pourquoi vous avez été choisi pour cette fonction? ແມ່ນຂ້ອຍຂ້ອຍນັກຈະນົກທໍາດົມໃນເລື່ອງດຳນາງໃນການກອງກາປີໄດ້ໄປຕໍ່ຕອບເທດກ້າວກາເປັດຂ້ອຍເປັນແນ່ທໍາດົມເດກໍຖ້າດຳນາງກອດຈະມາບາດໂດຍຈະເກີດຕໍ່ບອກແມ່ນແນ່ດຳນາງຕໍ່ມາກາດຈັ່ງວ່າມັນ Est-ce que vous pouvez nous dire un peu plus en détail en quoi consistait votre fonction de garde du corps personnel au jour le jour? Je parle uniquement de la mission de garde du corps. ម៉ាំរ៉ាអីថោអីអត់ទេតារ៉ាហ្នឹងគួយដេកហាតោទីឡាក៏តោទៅជុំរៀងគេក៏តោទៅហ្នឹងអត់មានមិនមានកូនមិនយារុចអីទេអត់ទេមិនមានជក់ដានអត់ទេណា
Merci. Vous étiez plusieurs gardes du corps personnel et lorsque M. Nuncha s'est déplacé, vous avez dit qu'il y avait parfois 10 ou plus de personnes qui assuraient sa garde. Est-ce qu'on vous avait expliqué qu'il encourait un danger? Je parle de toutes les situations puisqu'il était toujours entouré de gardes du corps dès qu'il se déplaçait et même quand il était à Caen. Je voudrais savoir si on vous avait expliqué qu'il fallait assurer sa garde parce qu'il encourait un danger. Et quel danger? Vous avez expliqué que vous aviez notamment visité la région de Battambang dans le courant de 76 et 77. Vous avez parlé des gens qui travaillaient dans les rizières. Est-ce que les gens qui travaillaient dans les rizières étaient uniquement des gens de la campagne? Et comment saviez-vous qu'il y avait des gens de la ville? ແມ່ນຕາຈົນບັດມັນກາເປັດຫຍັງສະມານນັ້ນເອລະດອປີສົມລົມສໍາລະໃຫ້ຍັງແມ່ປະກາດສໍາລະບໃຫ້ນາທີຈະໄປປີນີ້ຈະເຕີລະຫົດດໍາມອງ 3:10 ສົມຈຶ່ງກ້ອງຊິ